អាជីវកម្មផលិតអាហារជ្រក់បែបកម្ពុជាកាត់កូរ៉េកំពុងមានប្រជាប្រិយភាពសុវត្ថិភាពចំណីអាហារជាចំណុចមួយដ៏សំខាន់ដែលត្រូវបានប្រជាជនយើងងាកមកយកចិត្តទុកដាក់ច្រើននាពេលបច្ចុប្បន្នដែលពួកគេមិនត្រឹមតែកិត្តិគុពីរស់ជាតិប៉ុណ្ណោះទេថែមទាំងកិត្តដល់សុវត្ថិភាពនិងគុណភាពរបស់វត្ថុធាតុដើមផងដែរក្នុងនោះមានអាជីវករពីររូបបានចាប់ផ្ដើមផលិតអាហារជ្រក់ នឹងเภสัជ្ជៈសុវត្ថិភាពដែលផលិតពីវត្ថុធាតុកធម្មជាតិនឹងកាត់គូពីសុខភាពជាចម្បងសមីតាជាឈ្មោះភេកអាជីវកម្មមួយដែលមានលក់អាហារជរកច្រើនមុខនឹងเภสัជ្ជៈធម្មជាតិដែលកាត់ចម្បងទៅលើបញ្ហាសុខភាពអតិថិជនផ្ដោតទៅលើផលិតផលផ្នែកចំណីអាហារនិងเภสัជ្ជៈសុវត្ថិភាពបែបខ្មែរកាត់កូរ៉េឲ្យប្រើទឹកអំពៅធម្មជាតិចំនួនស្កនឹងមិនប្រៅបិជែងផងដែរ លោកទីរស្មីនិងអ្នកស្រីហើយនីតាជាសហស្ថាបនិកស្មីតាមានទីតាំងនៅភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញលោកទីរស្មីបានមានប្រសាសន៍ឲ្យដឹងថា activities របស់យើងមានផលិតនៅ김치សុវត្ថិភាពក៏ដូចជាជ្រក់បន្លែសុខភាពជារសជាតិបែបខ្មែរមានដូចជាជ្រក់ត្រសក់ជ្រក់កូនឆៃថាវនិងក្រងធ្វើជ្រក់ផ្សេងទៀតជាបន្តបន្តព្រមទាំងក្តិបស្វាយត្រាំទឹកអំពើផងដែរចំពោះเภสัជ្ជៈវិញយើងក្រងផលិតដូចជាទឹក sake ទឹកល្ងោទឹកដោះគោស្រស់ទឹកក្រពបស្វាយចន្ទីទឹកពោតដែលលាយជាមួយទឹកអំពើអាចផ្តល់អត្ថប្រយោជន៍ចំពោះសុខភាពលោកបន្តថែមថា លក្ខណៈពិសេសរបស់យើងគឺផ្តល់ទៅលើវត្ថុធាតដើមសវត្ថភាពទាំងបន្លាយនិងគ្រឿងផ្សំដែលបន្លាយ ត្រូវតែជាបានឡាយសវត្ថភាពហើយប្រើទឹកអំបើចំនួសស្ករកែឆ្នៃដើម្បីបងការនរសជាតិឆ្ងាញ់ប្លែកនិងបន្ថែមវីតាមីនមួយចំនួនក្នុងទឹកអំបើដែលមានអត្ថប្រយោជន៍ចំពោះសុខភាពនៅក្នុងអាហារផងដែរ។ពពន់នឹងដំឡៃវិញបើប្រៀបធៀបនៅលើទីផ្សារផលិតផលរបស់ស្មីតាគឺមានដំឡៃប្រហាក់ប្រហែលឬខ្ពស់ជាងបន្តិចអាស្រ័យទៅតាមប្រភេទជ្រក់និងដំឡៃវត្ថុធាតុដើមដែលយកមកផលិតដូចជាគីមឈីមាន២ប្រភេទទៅតាមដំណើរការ របស់អតិធិជនដែលទី1គឺជាគីមឈីដែលប្រើបន្លែសុវត្ថិភាពក្នុងស្រុកនិងទឹកអំពៅធម្មជាតិមានតម្លាយ 32000រៀលក្នុង1គីឡូក្រាមចំណាយទី2ជាគីមឈីដែលប្រើបន្លែនាំចូលនិងស្ករធម្មជាតិគឺមានតម្លៃ20000រៀលក្នុង1គីឡូក្រាមលោកបានបន្តថាអតិថិជនភាគច្រើនគឺជាអ្នកឃើញតាមរយៈបណ្ដាញសង្គមនិងអ្នកស្គាល់ហើយណែនាំបន្តទៅឲ្យអតិថិជនផ្សេងៗទៀតផងដែរដែលពោលគាត់ជាអ្នកដែលគិតគូរពីសុខភាពនិងគ្រប់តរផលិតផលក្នុងស្រុកដោយផ្ែកលើចក្ខុវិស័យរបស់យើងបច្ចុប្បន្នវឌ្ឍនភាពដើមជាបន្លែក្នុងស្រុកផ្ទាល់តែម្ដង មានដូចជាស្ពៃបកគោការ៉ុតឆៃថាវត្រសក់ខ្ទឹមបារាំងខ្ទឹមសកស្លឹកខ្ទឹម អំពៅជាដើមដែលជាផ្នែកមួយជួយលើកកំពស់សេដ្ឋកិច្ចកសិករយើងនេះជាអ្វីដែលស្ថាបនិកខាងលើបានលើកឡើងយ៉ាងណាមិញការស្វែងរកវត្ថុធាតុដើមដែលជាកសិផលធម្មជាតិគឺនៅតែជាបញ្ហាចំបងដោយសារតែបន្លែសម្រាប់ផលិតនៅមានកម្រិតនិងមានដំណ ্লাই ខ្ពស់បើធៀបនឹងម្លាយនាំចូលក្រៅពីនេះក៏មានបញ្ហាដំណ ্লাই លក់និងការវេចខ្ចប់ដែលត្រូវចំណាយថ្លៃដើមច្រើនសម្រាប់ថ្ងៃអនាគតលោកទីរស្មីមានគម្រោងចង់ពង្រឹងទៅជាសហកម្មដែលអាចផលិតបានកាន់តែ ច្បាស់មានផលិតផលច្រើនប្រភេទទាំងអាហារជ្រក់អាហារក្រៀមនិងเภសជ្ជៈផងដែរលោកសង្គមដែរថាប្រទេសកម្ពុជានឹងមានផលិតផលសុវត្ថិភាពក្នុងស្រុកកាន់តែច្រើនដែលអាចផ្គត់ផ្គង់គ្រប់គ្រាន់ទៅលើទីផ្សារនិងអាចប្រគល់ប្រជែងជាមួយនឹងផលិតផលនាំចូល